លោក Mohammed Yunus ម្ចាស់ពានរង្វាន់ Nobel សេដ្ឋកិច្ចនិងសន្តិភាពក្លាយជាប្រមុខរដ្ឋាភិបាលបង់ក្លាដែសបណ្ដោះអាសន្នលោក Mohammed Yunus គឺជាសេដ្ឋកិច្ចវិទូសហគ្រិននិងជារដ្ឋបរិយបង់ក្លាដែសលោកត្រូវបានស្គាល់សម្រាប់ការស្ថាបនានៅគ្រឹះស្ថានមីក្រូក្រេឌីតដំបូងនៅឆ្នាំ1976ហៅថា Grameen Bank ឬគេហៅដែរថាធនាគារសម្រាប់ប្រជាជនក្រីក្រមានប្រភពពីក្រុមគ្រួសារក្រីក្រនិងជាកូនទី3នៃគ្រួសារដែលមានបងប្អូន14នាក់លោក Mohammed Yunus កើតនៅថ្ងៃទី28ខែមិថុនាឆ្នាំ1940នៅក្នុងភូមិ Bathua Hathazari នៅទីក្រុងកំពង់ផែជីតាហ្គុងប្រទេសបង់ក្លាដែសនៅឆ្នាំ1957លោក Mohammed Yunus បានចុះឈ្មោះចូលរៀនសេដ្ឋកិច្ចនៅសាកលវិទ្យាល័យ Dhaka និងទទួលបានសញ្ញាបត្រនៅឆ្នាំ1960និងអនុបណ្ឌិតនៅឆ្នាំបន្ទាប់ពីបានទទួលសញ្ញាបត្រលោក Mohammed Yunus ក្លាយជាគ្រូបង្រៀនសេដ្ឋកិច្ចនៅសាកលវិទ្យាល័យ Chittagong នៅឆ្នាំ1971សង្គ្រាមរំដោះជាតិបង់ក្លាដែសផ្ទុះឡើងលោក Yunus សម្រេចចិត្តគាំទ្រអ្នកនិយមឯករាជ្យលោកចូលរួមជាមួយក្រុមក្នុងតំបន់ជាច្រើនដើម្បីជួយសម្រួលដល់ឯករាជ្យភាពដោយប្រមូលផ្តុំមូលនិធិនិងដឹកនាំយុទ្ធនាការតាមប្រព័ន្ធផ្សព្វផ្សាយចុងក្រោយនៅពេលឯករាជ្យភាពបង់ក្លាដែសត្រូវបានប្រកាសនៅខែធ្នូឆ្នាំ1971លោក Yunus សម្រេចចិត្តត្រឡប់មកពីបរទេសដើម្បីប្រើប្រាស់សមត្ថភាពរបស់លោកបម្រើការសម្រាប់បង់ក្លាដែសថ្មីបន្ទាប់ពីបានព្យាយាមធ្វើការនៅក្នុងធនាគារពាណិជ្ជកម្មមួយនៅក្នុងការបង្កើតកម្មវិធីមីក្រូក្រេឌីតលោក Yunus ក៏សម្រេចចិត្តបង្កើតកម្មវិធីផ្ទាល់របស់ខ្លួនគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុរបស់លោកបានចាប់ដំណើរការនៅឆ្នាំ1977នៅក្រោមឈ្មោះថា Grameen ដែលមានន័យថាភូមិគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុរបស់លោកបានទទួលជោគជ័យយ៉ាងលឿននិងបានក្លាយជាធនាគារនៅឆ្នាំ1983បន្ទាប់មកប្រទេសផ្សេងៗក៏យកតាមគំរូម៉ូដែលនេះចាប់ពីឆ្នាំ1989នៅឆ្នាំ2009មនុស្ស730លាននាក់នៅក្នុងពិភពលោកទទួលប្រយោជន៍ផ្ទាល់ឬមិនផ្ទាល់ពីក្រុមមីក្រូក្រេឌីតនេះធនាគារ Grameen បានធ្វើខ្លួនឲ្យមានភាពចម្រុះលើសកម្មភាពជាច្រើនចាប់តាំងពីឧស្សាហកម្មវាជនភ័ណ្ឌទូរស័ព្ទនិងផលិតកម្មអគ្គិសនីតាមរយៈថាមពលពន្លឺព្រះអាទិត្យឡានៅថ្ងៃទី5ខែសីហាឆ្នាំ2024នៅក្នុងបរិបទបាតកម្មនៅក្នុងប្រទេសបង់ក្លាដែសនាយករដ្ឋមន្ត្រីសេតហាស៊ីណាបានកិច្ចខ្លួនទៅនៅប្រទេសឥណ្ឌាតាមឧត្តមភេសជ្ជៈយោធានិងបានលាលែងពីមុខតំណែងប្រមុខយោធាបង់ក្លាដែសលោកឧត្តមសេនីយ៍វ៉ាខើអ៊ុយហ្សាម៉ានបានប្រកាសអំពីការបង្ការរដ្ឋាភិបាលក្រុមអ្នកតំណាងបាតកោអំពីវីដេអូឲ្យតែងតាំងម្ចាស់ពានរង្វាន់ Nobel សន្តិភាពលោក Mohammed Yunus ជានាយករដ្ឋមន្ត្រីនៅថ្ងៃទី6ខែសីហាប្រធានាធិបតីសាធារណរដ្ឋបង់ក្លាដែសលោក Mohammed Sahabuddin រំលាយសភានិងតែងតាំងលោក Mohammed Yunus ជាប្រមុខក្រុមប្រឹក្សាសំខាន់នៃបង់ក្លាដែសដើម្បីដឹកនាំរដ្ឋាភិបាលបន្ទាប់ពីបានពិភាក្សាជាមួយយោធានិងចលនាបាតកម្មហើយលោក Mohammed Yunus ប្រកាសថានឹងរៀបចំការបោះឆ្នោតនៅ3ខែខាងមុខលោក Mohammed Yunus ជាជាតិបង់ក្លាដែសដែលបានទទួលពានរង្វាន់ពិភពលោកជាច្រើនលោក Yunus គឺជាបុគ្គលមួយរូបដ៏កម្រដែលបានទទួលពានរង្វាន់ Nobel សេដ្ឋកិច្ចនិងពានរង្វាន់ Nobel សន្តិភាពនៅឆ្នាំ2005និង2006សម្រាប់កិច្ចខិតខំប្រឹងប្រែងដើម្បីលើកកម្ពស់ការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមចេញពីស្រទាប់ប្រជាជនជាន់ក្រោម